ួស្តីជនរួមភាសាសួស្តីមិត្តអីទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះយើងមករៀនមេរៀនថ្មីគឺមេរៀនទី25បាទដូចជាបាត់មេរៀនហើយបាទបាទបាទនេះគឺជាមេរៀនទី25បាទអញ្ចឹងតើមេរៀនទី25គាត់ដឹងថាគេនិយាយពីអ្វីអត់និយាយពីសាក់ទីសាក់សាប់បាទគឺចំណងជើងសាក់ទីសាក់សាប់ណាសាក់ទីសាក់សាប់លោកគ្រូអានតាមអក្សរមួយណាអក្សរហ្នឹងអានថាសាក់តើអ៊ីទីសអានថាសាក់រីអែសនេះប្រកបនឹងពើជាងតើអានថាសាប់បាទពីមុនគេប្រើសង្យោគឥឡូវមិនចាំបាច់ទេដោយផ្អែកទៅលើពើជាងតើហ្នឹងគឺជាងគឺមានអសរតម្រួតបាទមិនជាងទេអ្នកខ្លះគេអានប្រកបចូលគ្នាទៅអ៊ីទីនឹងសទឹះណាអ្នកខ្លះគេអានសទឹះសាប់សទឹះសាប់បើអានចឹងក៏បានដែរអត់ខុសគាត់ត្រូវហ្មងសទឹះសាប់តែបើកូនអានសទឹះសាក់មួយទៀតអាហ្នឹងរៀងខុសអសរវាអត់មានសំឡេងទឹះហើយចេញសឯណាទៀតចឹងអាចអានថាសទីសាក់សាប់ឬក៏សទឹះសាប់ណាឃើញលើហ៎បាទបើចេញអានសាក់គឺអានសាក់ទីសាក់សាប់បើចង់អានទឹះសាក់ទឹះសាប់បាទមានតែ3ណាសាក់ទឹះសាប់បើសាក់ទីសាក់សាប់ហ្នឹងបានប៉ុន្មាន4បាទមកគុណប្រកបវាចូលគ្នាប្រកបបានអរគុណអញ្ចឹងមេថាអានតាមលោកគ្រូមេរៀនទី25មេរៀនទី25សាក់យកមួយណាឡើយអើលោកគ្រូតឡប់អានសាក់លោកគ្រូអានសាក់ចុះសាក់ទីសាក់សាប់សាក់ទីសាក់សាប់បាទសាក់ទីសាក់សាប់បាទអរគុណច្រើនគុនធ្លាប់បានដឹងហើយនៅភាសាខ្មែរថ្នាក់ទី3យើងមានពាក្យហ្នឹងគ្រូណាតាំងពីមេរៀនទី1ទី2មកណាទី1មានទេបាទទី2មេរៀនទី2ហ៎បានមានលោកគ្រូចង់និយាយសិភើថ្នាក់ទី3យើងណាបាទមេរៀនស្អីកុមារមេត្រីហ៎សាលាកុមារមេត្រីមានបញ្ញោពាបដិសាប់វេវចនៈសាប់ចុងក្រោយគេអាហ្នឹងណាបាទសាក់ទីសាប់បាទអញ្ចឹងគុនធ្លាប់លើគ្រូនិយាយហើយសាក់ទីសាក់សាប់បានន័យថាម៉េចបានន័យថាបេបានន័យថាម៉េចគុនបានន័យដឹងដែរលោកគ្រូសួរគេលោកគុនដឹងពាក្យបាទអញ្ចឹងលោកគ្រូប្រាប់គុនបន្តិចសាប់ហ្នឹងបានន័យថាជាសូរសំឡេងជាពាក្យណាគាត់ណាសាប់ហ្នឹងគឺជាសូរសំឡេងគឺជាពាក្យការបញ្ចេញសំឡេងណាបាទអញ្ចឹងអ្វីដែលបញ្ចេញសំឡេងដល់ពេលនេះសតិសាបានន័យថាដូចអញ្ចឹងសតិសាបានន័យថាដូចមិញសាប់បានន័យថាការបញ្ចេញសំឡេងណាឬក៏ពាក្យបាទពាក្យណាសម្រាប់លើពាក្យក៏បានដែរពាក្យឬក៏សូរសំឡេងដែរដូចគ្នាបាទអញ្ចឹងគាត់ដឹងប៉ុណ្្នឹងទៅណាអញ្ចឹងគឺសូរសំឡេងដែលអានដូចគ្នាដែលឮដូចមានតើអ្វីខ្លះដែលគេនិយាយដូចគ្នានិយាយទៅឮដូចគ្នាយើងអាចច្រឡំគាត់ណាបាទយើងអាចច្រឡំបើគេនិយាយពីបងស្អីគេបងដឹងហីដឹងនិយាយពីបងអីផងបងលុយបងធនាគារបងលុយធនាគារឬក៏បងអគុយលេងបងលេងឬក៏កូននិយាយពីបងមតវៅឬក៏កូននិយាយពីបងសំណាញ់ឬក៏កូននិយាយពីបងលេខអត់សត្វតែបងពីដូចគ្នាហ្នឹងយើងត្រូវសិក្សាតើគេនិយាយបងគេនិយាយបងមួយណានៅពេលកូនដឹងហើយកូនយល់ហើយកូនលេងសួរឆ្ងល់ច្រើនណាចឹងគួរយើងប្រើភាសាបានកាន់តែល្អកាលណាយើងចេះសតិសាសាប់តើយើងអានតាមលោកគ្រូឬក៏លោកគ្រូអាយស្ដាប់អានតាមតើបំនិនបំនិនចូលអានឧទាហរណ៍ខាងក្រោមចូលអានឧទាហរណ៍ខាងក្រោមបាទយើងអានឲ្យចេះសិនណាឲ្យចេះអានសិនគួរចាំលោកគ្រូបញ្ចូលបន្ថែមសាទីសាសាប់នឹងពាកលិចសាទីសាសាប់នឹងពាកលិចបាទលិចណាលិចអញ្ចោលិចលិចសបាទអាពាកលិចហ្នឹងពាកសនឹងរកអានថាសលិចនឹងចោអានថាលិចលិចបានន័យថាលិចចោទៅក្នុងណាលិចបានន័យថាចោទៅក្នុងទៅក្រោមក៏បានទៅក្រោមតែពេលខ្លះវាអត់អានលិចទេវាអានរឿងអីលិចលិចតោះ1លិចលិចយើងកន្លែងនេះយើងអានលិចសិនណាលិចលិចបាទលិចនឹងចលិចលិចចលិចបាទអានថាលិចហ្នឹងណាលិច
បាទត្រូវវាលិចតែប៉ុណ្្នឹងចាកិរិយាកិរិយាចូលកប់បាត់ទៅចូលកប់បាត់ទៅបាទចូលចូលកប់បាត់បាត់ទៅកប់ភ្នូអឺអត់ឃើញទេកាលណាបាត់ហើយតែឃើញហើយឧទាហរណ៍ឧទាហរណ៍ព្រះអាទិត្យលិចព្រះអាទិត្យលិចបាទព្រះអាទិត្យលិចនៅទិសខាងលិចបាទពាក្យវាតែមួយខាងកើតនោះខាងលិចអញ្ចឹងយើងនិយាយច្បាស់ហ่ะលិចលិចនៅទិសខាងលិចទិសខាងលិចពាក្យតែមួយទេតែអានខុសគ្នាណៃវាស្រដៀងគ្នាឡៅអេលេនឹងចោលិចឡៅអេលេនឹងចោលិចបាទនឹងអានថាលិចស្រដៀងឲ្យលើដែរស្រដៀងលិចនឹងចោលិចលេនឹងចោលិចលិចឃើញទេកិរិយាកិរិយាចេញពីទីកំបាំងចេញពីទីកំបាំងឧទាហរណ៍ថ្ងៃលិចឡើងថ្ងៃលិចឡើងថ្ងៃស្អីគេបងប្អូនគ្នាថ្ងៃហ្នឹងព្រះអាទិត្យណាពាក្យថ្ងៃកន្លែងហ្នឹងបានន័យថាព្រះអាទិត្យថ្ងៃលិចឡើងគឺព្រះអាទិត្យវិរៈណាព្រះវិរៈឡើងឡើងឡើងពេលព្រឹកហ៎ហើយចុះទៅវិញបានន័យថាវាលិចចុះហ្នឹងក៏បានន័យថាលិចដែរគឺវាលិចទៅក្នុងគឺយប់ដល់ពេលយប់ដល់ពេលយប់ណាថ្ងៃលិចឡើងអញ្ចឹងរះទឹកហើយរះហើយរះហើយក្តៅចេះតោះនឹងន័យទី1ន័យទី2ហូចេញបាទហូចេញលិចហ៎ទឹកវាលិចហ៎លិចហើយហូកាលណាវាលិចវាហូចុះមកហើយទឹកធំទឹកពីងទឹកអីហ្នឹងណាពេលមេមេឃ្លៀងងាំងទឹកអចេញអឺតឧទាហរណ៍ឧទាហរណ៍ទឹកលិចពីធុងទឹកលិចពីធុងប៉ោតបាទធុងក៏បានប៉ោតក៏បានចឹងវាខុសៗគ្នាលិចហ្នឹងបានន័យថាកន្លែងហ្នឹងវាយ៉ាងម៉េចវាធ្លាយឬក៏វាបែកហ្នឹងណាបានវាលិចលិចចេញហ្នឹងក៏ណាបាទលិចមកហើយណោះឲ្យបិទវាទៅណានៃទី3ក៏ណានៃទី3បានន័យថាម៉េចហ្នឹងផ្សាយល្អណាស់អញ្ចឹងផ្សាយឧទាហរណ៍កូនអានឧទាហរណ៍លិចលឺដំណឹងលិចអឺដំណឹងបាទលិចលឺដំណឹងបាទគេហៅតិចតិចនឹងឧទាហរណ៍លិចបើន័យថាដំណឹងហ្នឹងវាចេញមកណាបើន័យថាដំណឹងហ្នឹងវាចេញចេញមកលិចលឺដំហ្នឹងន័យទី4បងហាញបាទបងហាញល្អណាស់ឧទាហរណ៍ឧទាហរណ៍លិចមកចេញមកលិចមកចេញមកបាទលិចមិនលិចណាលិចមកចេញមកមែនទេន័យវាស្ទៀងគ្នាបើន័យថាចេញពីទីកំបាំងនេះចឹងស្ដៀងហ្នឹងដែរមនុស្សអត់ឃើញតែឲ្យតាមទ្វារឲ្យតាមប្អូនឬក៏ដើរចេញតាមប្អូនមកអូលេចមុខមកហើយតើស្មានតែនៅសងប់ដេកណាឧទាហរណ៍ណាស្មានតែសងប់លេចមុខមកហើយតើនៅដល់ណាគេឧទាហរណ៍ចឹងណាលេចមុខចេញមកចុងក្រោយគេបាទគាត់លេចនេះមានបញ្យោស្ដៀងស្ដៀងគ្នាក៏ណាតាក់តោននឹងចេញមកក្រៅណាតាក់តោននឹងឲ្យវិញឲ្យចេញមកមកក្រៅឈ្មោះដំបៅអាលើលេចនឹងចូលទៅក្នុងលិចទៅពេលលិចសំទុះទៅពេលលិចនេះគឺទៅពាក្យពីរឡើងមានន័យផ្ទុយគ្នាមិនសមថាអានដូចគ្នាសោះណាឬគ្នាពាក្យពីរផ្ទុយគ្នាគូលិចនោះឈ្មោះដំបៅម្យ៉ាងបាទនាមនាមឈ្មោះដំបៅម្យ៉ាងឈ្មោះដំបៅម្យ៉ាងឧទាហរណ៍ដំបៅលិចឧទាហរណ៍ដំបៅលិចបាទដំបៅលិចអរគុណដំបៅលិចហ្នឹងមិនដឹងថាបាយយ៉ាងម៉េចទេវាលិចចេញខ្ទួចឈីងអីមកហ្នឹងកូនណាវាអត់ទាន់បានកើតបាទ2សអចឹងបង្ហើបចូលមកក្រោមអូខេបាទសកូនណាសនឹងរោសសនឹងរោសបាទសនឹងរោសចឹងសតអានសសឲ្យគ្នាអឺនាមនាមព្រួយកម្មកម្មធ្នូកម្មធ្នូកម្មស្នាកម្មស្នាស្នាស្នាបាទព្រួយឧទាហរណ៍ធ្នូសឧទាហរណ៍ធ្នូសបាទធ្នូសបានន័យថាធ្នូប្រើព្រួយណាកូនណាបាទបានន័យថាអញ្ចឹងបើគេបញ្ជាក់ថាព្រួយធ្នូប្រើព្រួយធ្នូខ្លះអាចប្រើព្រួយទេប្រើគ្រាប់គ្រាប់មែនទេមានទេខ្លះនិចបាញ់ព្រឹងខ្លះបាញ់អឺធ្នូក៏ភ្លើងឬក៏ក៏ភ្លើងធ្នូមកគេមានកេះកៃហ៎បាទស្ដៀងគ្នាខ្លះធ្នូគេទាញយឹតណាខ្លះគេធ្វើកៃ
បាទសសហ្នឹងសុទ្ធតែមានស្រៈកប់តួអអណាសអតោះយើងអត់ប្រើស្រៈកប់តួវាជាបញ្ហាខ្លះដែរប៉ុន្តែយើងស្គាល់ហើយណាសសសសកិរិយាកិរិយារលឹកឃើញរលឹកឃើញរលឹកឃើញអើលឹកឃើញបាទឧទាហរណ៍សជាតិសជាតិបានន័យថាដឹងជាតិឬក៏រលឹកឃើញជាតិបាទធ្វើឲ្យឃើញនិយាយខ្លីបាទសហ្នឹងមកណាធ្វើឲ្យឃើញសជាតិបានន័យថាធ្វើឲ្យឃើញពីជាតិធ្វើឲ្យដឹងពីជាតិសសគុណនាមគុណនាមពណ៌សម្បុរពណ៌សម្បុរបាទសម្បុរជាពាក្យខ្មែរសុទ្ធនេះជាពាក្យយើងប្រើជាមួយបាលីសំស្ក្រឹតបាទជាពណ៌ផងជាសម្បុរផងបើយើងនិយាយជាមួយវត្ថុអ្វីវិញយើងហៅពណ៌និយាយជាមួយមនុស្សសត្វយើងហៅបិណ្ឌហៅថាម៉េចហៅសម្បិណ្ឌបាទសម្បសណាណាឧទាហរណ៍ឧទាហរណ៍នាងមានសម្បសស្អាតនាងមានសម្បសស្អាតបាទសស្អាតសសកិរិយាកិរិយាចាក់ចោចាក់ចោព្រាវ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 ដោយស្នោបាទចាក់យ៉ាងម៉េចទេស្នោហ្នឹងសឧទាហរណ៍បាទអានឡើងវិញណាចាក់ចុះព្រាវព្រាវដោយស្នោចាក់ចុះព្រាវព្រាវដោយស្នោបាទហ្នឹងគឺជានិសាទឧបករណ៍និសាទត្រីណាឧទាហរណ៍សត្រីឧទាហរណ៍សត្រីគេចាក់ត្រីឧបករណ៍ចាក់ត្រីក៏ណាសសកិរិយាកិរិយាសំដែងអាការៈសំដែងអាការៈឲ្យឃើញច្បាស់ឲ្យឃើញច្បាស់ឧទាហរណ៍ឧទាហរណ៍សំដីសជាតិសំដីសជាតិមាយាទសពូជមាយាទសពូជបាទមារោមាយាអន្តើយាទសពូជណាសំដីសជាតិមាយាទសពូជសំដីសជាតិសំដីសជាតិមាយាទសពូជបាទអរគុណគុណអ្នកគ្នាចឹងសបានន័យថាសំដែងអាការៈឲ្យឃើញច្បាស់ចឹងសំដីសចិត្តបញ្យោពាក្យដាក់ចូលមកគឺសំដីនឹងសំដែងអាការៈឲ្យឃើញច្បាស់ពីចិត្តមាយាទសពូជបានន័យថាមាយាទនឹងបង្ហាញឲ្យឃើញច្បាស់ពីពូជការរស់នៅរបស់យើងការចោលសម្រាមរបស់យើងការហូបចុកទុកដាក់កាយរៀបចំចឹងបង្ហាញពីថាយើងមានពូជយ៉ាងណាណាពូជរៀបរយពូជល្អពូជថ្លៃណូហើយបើយើងអត់ទាន់មានទេយើងរៀនគាត់ណោះរៀនអនុវត្តដឹងហើយយើងធ្វើទៅវាចេះអញ្ចឹងការរៀននេះលោកគ្រូគាត់បង្ហាញគាត់ដឹងសិននោះណាយើងគុណត្រូវពឹងឲ្យចេះអានហើយគុណត្រូវយល់ចេះស្ដាប់ឲ្យច្រើនហើយគិតពេលគុណយល់ហើយគុណហាត់សរសេរនឹងធ្វើលំហាត់បើធ្វើចេញហើយបើឆ្លើយសំណួរចេញទូនប្រកាសជាចេះគាត់ណាបាទយើងគុំភ្លេចទៅហាត់សរសេរហើយហើយឆ្លើយឲ្យចេញដំណាក់កាលគុណឆ្លើយចេញបានចេះបើអត់ទាន់ចេញទេគឺត្រូវរៀនឡើងវិញអញ្ចឹងពេលរៀនត្រូវឲ្យប្រឹងប្រែងត្រូវប្រយ័ត្នប្រយែងដើម្បីតាមដានមេរៀនយើងណាមួយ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 អញ្ចឹងយើងទៅសល់មួយចំណុចទៀតបាទអញ្ចឹងអានតាមលោកគ្រូណាអត់ចេះអានសិនតាមរយៈឧទាហរណ៍ទី1តាមរយៈឧទាហរណ៍ទី1និងទី2និងទី2ខាងលើនេះខាងលើនេះយើងឃើញថាយើងឃើញថាអត់មានយើងផងពាក្យលេខពាក្យលេខបាទលេខលេខមានសូរដូចគ្នាមានចូលដូចគ្នាបាទលេខហើយនឹងលេខហ្នឹងមានសូរដូចគ្នាលេខនឹងចោលេខលេងចោលេខបាទមួយទៀតលេខអានថាលេខណាអានថាឯងហើយពាក្យសសហើយពាក្យសសបាទកសូសំលេងកសោសំលេងឬសូស័ព្ទឬសូស័ព្ទតែមួយដូចគ្នាតែមួយដូចគ្នាបាទកណាដូចគ្នាចឹងប៉ុន្តែមានន័យប៉ុន្តែមានន័យមានន័យយ៉ាងម៉េចនឹងសំនេរខុសគ្នានឹងសំនេរខុសគ្នាបាទមានន័យនឹងសំនេរខុសគ្នាគាត់ណាតោះអានតាមលោកគ្រូសាទីសាស័ព្ទសាទីសាស័ព្ទជាពាក្យដែលមានន័យផ្សេងគ្នាជាពាក្យដែលមានន័យផ្សេងផ្សេងគ្នាបាទមានន័យផ្សេងគ្នាតែមានសូរដូចគ្នាតែមានសូរដូចគ្នាបាទមានសូរដូចគ្នាឬមានសូរឬមានសូរស្រោដៀងគ្នាស្រោ
្នាគ្នាបាទមានសូរស្រដៀងគ្នាអញ្ចឹងពាក្យទាំងឡាយណាដែលមានសូរស្រដៀងគ្នាមែនតែនឬក៏មានសូរដូចគ្នាតែម្ដងពាក្យហ្នឹងគេហៅអីហៅវិសសាបាទល្អណាស់គេហៅថាសាទីសាសាប៉ុណ្ណាឲ្យតែពាក្យអានដូចគ្នាឬសំឡេងប្រហែលប្រហែលគ្នាគេហៅសាទីសាសាព្រោះវាអាចច្រឡំច្រឡំគ្នាដោយពាក្យជាចឹងទៅណាមួយចោអៀជាមួយចៅអៀជាខ្លះមានរោទៅទៀតណាកូនណាបាទដូចជីអញ្ចឹងស្អីខ្លះជីពាក្យតែមួយប៉ុន្តែមានន័យច្រើនណាក៏ចាត់ចូលទៅក្នុងសតិសាស្ត្រដែរជីមួយជីអាចគូអាចមួយអាយទាឬក៏ជីគីមីមែនណាជីមួយទៀតយើងញ៉ាំបាទរុក្ខជាតិមែនណារុក្ខជីដាក់មីជាតិបាទជីមួយទៀតជីវជាតិអញ្ចឹងក៏ស្រៀងនឹងជីអាចគូដែរសម្រាប់មនុស្សហ៎ជីវជាតិវីតាមីន A ហ៎អញ្ចឹងខៅជីវជាតិដែរវីតាមីន B ហ៎បាទហ្នឹងហើយវីតាមីន C អញ្ចឹងមានន័យច្រើនបាទអញ្ចឹងដើម្បីដឹងថាកូនយល់ប៉ុណ្ណាលោកគ្រូនឹងសួរកូនខ្លះខ្លះហើយនឹងបញ្យល់ខ្លះខ្លះនៅក្នុងលំហាត់ឲ្យលើឲ្យកូនទាំងអស់គ្នាអានឡើងវិញនៅនិយមន័យបញ្ញត្តិរបស់គេឲ្យកូនទៅចេះណាតោះអានទាំងអស់គ្នាសតិសាសតជាពាក្យដែលមានន័យផ្សេងគ្នាតែមានសូដូចគ្នាមានសូស្រដៀងគ្នាបាទល្អណាស់ទាំងអស់គ្នាចាធ្វើអាចឆ្លោណានេះគ្រាន់កូនគាត់ដឹងចេះអាននេះអត់ទាន់ឆ្លោចេញអត់ទាន់សូត្រចាំទេណាប្រឹងឲ្យដល់គុណសូត្របានច្រើនគុណថាឡើងវិញបានច្រើនហ្នឹងគឺល្អហើយគាត់ណាចេះបានច្រើនមែនតើតែឥឡូវយើងចូលទៅលំហាត់គាត់ណាគួយគឺអាយលំហាត់អាយទៅមើលបាទលំហាត់យើងដូចមានតែមួយទេអញ្ចឹងលោកគ្រូបញ្ជាក់ឲ្យគាត់ដឹងលឺហើយគាត់ហាត់ទៅស៊ីខ្លួនឯងគាត់ណាបាទចាលំហាត់លំហាត់ចូលអានអត្ថបទខាងក្រោមបាទខាងកៅបាទរួចរកសតិសស័ព្ទរួចរកសតិសស័ព្ទនឹងពាក្យធំនឹងពាក្យធំនឹងកើនឹងកៅឲ្យបានឲ្យបានត្រឹមត្រូវត្រឹមត្រូវបាទរយត្រូវមែនណាពាក្យធំពាក្យឥឡូវយើងហាត់អានសិនគាត់ណាមីងសាងជាអ្នកថែតថែតមសួនច្បារមីងសាងជាអ្នកថែតមសួនច្បារគាត់ជាមនុស្សកើកោមនុស្សកើដែរកើបានន័យថាម៉េចនិយាយអត់កើនិយាយអត់ចេញមែនណាបាទបើចេញសូរសំឡេងអត់ដូចយើងទេមែនណាលឺកើបានអឺចុះហ្នឹងហើយហ្នឹងហើយលឺតែអេអអបងណាបើចេញសូរសំឡេងអត់ចេញជាស្អីទេភារកិច្ចគាត់ភារកិច្ចគាត់បាទភារកិច្ចគាត់គឺសំអាតនឹងគឺសំអាតនឹងថែទាំសួនច្បារថែទាំសួនច្បាររាល់ថ្ងៃមីងសានប្រមូសំរាមមីងសានប្រមូសំរាមបាទសំរាមយកមកកោទុកយកមកកោទុកក្បែរដើមកោធំមួយក្បែរដើមកោធំមួយកោរួចហើយគាត់កើបរួចហើយគាត់កើបយកទៅដាក់ក្នុងធុងសំរាមយកទៅដាក់ក្នុងធុងសំរាមដើម្បីកុំឲ្យធុំក្លិនស្អុយដើម្បីកុំឲ្យធុំក្លិនស្អុយបាទដើម្បីកុំឲ្យធុំក្លិនស្អុយលោកគ្រូនាំកូនអានឃើញថាកូនអត់ទាន់ធ្វើចេះអានទេកូនទាំងអស់គ្នាក៏ចឹងដែរបើសិនជាកូនចេះអានអត់អីទេកូនធ្វើលំហាត់តែម្ដងបើអត់ចេះទេកូនទៅហាត់អានគាត់ណាឲ្យល្អសិនបើយើងធ្វើលំហាត់ទៅវាស្រួលចឹងប្រឹងប្រែងទាំងអស់គ្នាតោះកូនរកឃើញនៅធំមានមែនធំមាន1នៅកន្លែងណាធំធំនៅកន្លែងដើមបាទដើមកើធំធំនៅកន្លែងណាទៀតធំនៅកន្លែងនៅកន្លែងទៀតឃើញអត់ទាំងអស់គ្នានៅខាងក្រោមអានព្រួយហើយឃើញតែកណ្ដាលកូនអានតិចកូនរកងាយឃើញទេពីពួកអត់តន់ចំណាំបាទនៅកន្លែងនេះដល់កូនណាអញ្ចឹងពាក្យនឹងសរសេរដូចគ្នាប
bởi thế anh sẽ chăm kia mà đi sẽ điên kia thằng lớn thơ ôm tạm bởi thế thơ ôm thùng bởi thế anh thả thùng anh ấy thơ ôm thùng anh thả thùng trời của nó anh ấy hình khâu thơ ôm thùng anh thả thùng anh ấy thơ ôm thùng anh thả thùng chẳng sâu với sự điên điên kia mẹn tên tức bị sẽ điên kia chẳng còn khám ở thùng này mình này thả mạch mình này thả thơ bởi thế thùng mà thôm nâng miền này thá rụp riêng vía thôm ná khó phí tôi mà nế thôm nâng miền này thá rụp riêng vía thôm chính tôi cứ vía khó phí vì tôi dù cố gắng bởi vô sân ấy ná nhưng rồi bị bật thai một tiệt thôm nâng cứ vía tôi bí tôi ta vía mẹn tôi cứ vía thôm và mình tập bí nâng mùa tơ của nó chẳng cứ rụp riêng đại trà ơn thế vía cứ rụp riêng đại khó phí tôi nhưng hả thôm cục vô bật năng sân ná và cầu thông này mà này thầm ạ thông khlân bà đại mình khlân mà nế thông nâng mà này thầm mình khlân đi mùi mế chú cá thông có ô chú cá thông chung ôi chẳng vì mình khlân là vậy mùi khlân chua là vậy mùi rồi nế đại mình khlân chua chẳng tầng cơ còn họ khinh cơ nào khinh cái là anh quát chìm nữ kèo bà quát chìm nữ kèo lại nào tiết cái là anh cái nhà con ngựa mau câu ba mau câu tục mau con chạy cất đây môi mớ phải vô cái mớ câu mà nuôi câu ban này thêm mấy câu nữa nuôi dê cài ba đại ni dây mảnh cài nhé chẳng cớ ban này thá ni dây mảnh chành ba ni dây mảnh chành hãy chốt câu thế ban này thầm mấy bên này thà bên này thầm mấy đã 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 chi ấy chia có câu thì mà ra mày nè cái giờ mà câu tục mà đồng câu nắng bàn này thá ba bàn này thá cứ giờ mà đã chia cùng nơ muối đầu muối đồng á đã chia cùng nơ giờ mà đã chia cùng nơ nên cái hai thá câu nó kiên chiang mà hai chiếc đã bị mặt đồng nơi kiến chiang đã chia cùng nơ chừng màu ô con chẳng con xoay đâu con ấy nhé và bật thay tiền là cục dựa vẫn đang nhưng mình sẽ phải mỗi tiết nào mới còn nghỉ sau đó phải được cô sọ bằng hai người nói con này thôi đúng họ con nói bằng phải mình sâu phải cọ phong một cú vừa nè chui cô mang khla ngon con riêng chẳng cả phần hém ba chấm này đã không ánh sai lứa được con bà họ con chụp miếng ở video của rồi.